ស្ថានភាពសាលាយើងខ្ញុំនេះគឺនៅដាច់ស្រយាលពីគេណាហើយមានចំណេះដឹងនិងជំនាញរបស់គ្រូហ្នឹងនៅមានកម្រិតណាតាំងពីជំនាញស្ម័គ្រចិត្ត VSO បានចាប់ដើមធ្វើការសង្កេតថ្នាក់ណាអង្កេតថ្នាក់ហ្នឹងគឺផ្ដល់ព័ត៌មានត្រឡប់មកវិញណាក្នុងន័យថាស្ថាបនាដល់គ្រូនឹងការកែសកម្មភាពបង្រៀន យ៉ាងទៀតជំនាញស្ម័គ្រចិត្តនឹងមន្ត្រីការិយាល័យអប់រំស្រុកនឹងបានធ្វើការបណ្ដុះបណ្ដាលដើម្បីកែលម្អការបង្រៀនរបស់គ្រូណានិងជំនាញក្នុងការដឹកនាំរបស់ខ្ញុំហើយខ្ញុំគិតថាវាមានសារៈសំខាន់ណាស់ចំពោះគ្រូក៏ដូចជាយើងខ្ញុំជានិយុត្តិសាលាផ្ទាល់ តាមរយៈអ្នកជំនាញស្ម័គ្រចិត្តអង្គការVSOគម្រោងបានរួមចំណែកកែលម្អជំនាញដឹកនាំនិងគ្រប់គ្រងរបស់មន្ត្រីការិយាល័យអប់រំស្រុក ឥឡូវនាយកសាលាមានការកែលម្អច្រើនណាស់ខ្ញុំគិតថាខ្ញុំប្រែប្រួលច្រើនបាទប្រែប្រួលច្រើនបន្ទាប់ពីធ្វើការប្រមាណឆ្នាំជាមួយខាងអង្គការVSOទីមួយប្រែប្រួលអំពីឥរិយាបថ បាទឥរិយាបថចង់និយាយថារបៀបសម្របសម្រួលក្នុងការដឹកនាំការប្រជុំរបៀបដោះស្រាយបញ្ហារបៀបចេះរៀបចំផែនការនេះគឺជាចំណុចប្រែប្រួលថ្មីមួយហើយចំណុចប្រែប្រួលថ្មីទី2គឺលើផ្នែកបច្ចេកទេសមានន័យថាខ្ញុំបន្ទាប់ពីធ្វើការងារជាមួយគ្នាហើយខ្ញុំយល់ដឹងអំពីវិធីសាស្ត្រថ្មីៗដែលគាត់បានផ្ដល់ព័ត៌មានត្រឡប់ជូនខ្ញុំ